កំពុងតែទស្សនានៅក្នុងការធម្មទេសនាអំពីប្រវត្តិរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់បច្ឆានិងវិសាជនីជាមួយនឹងប្រគុណម្ចាស់ព្រះអង្គផតបណ្ឌិតោភិនវុធីនៅក្នុងវគ្គមុនគឺបានមកដល់ត្រង់សំណួរទី101ហើយនៅក្នុងថ្ងៃនេះនឹងបន្តនៅក្នុងសំណួរ102ដូច្នេះកុំឲ្យខាតពេលវេលាយើងបន្តទៅក្នុងសំណួរទី102បន្តទៅទៀតតកតងរឿងព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅក្នុងប្រវត្តិរបស់ព្រះអង្គនៅត្រង់សំណួរ102នេះគឺសំណួរសួរថាបើសន្និដ្ឋានថាព្រះមហាបុរសធ្លាប់បានឃើញមនុស្សចាស់មនុស្សឈឺហើយនឹងអ្នកស្លាប់កន្លងមកហើយហើយត្រង់រឿងដែលព្រះអង្គទ្រង់បានបដិញ្ញានៅក្នុងព្រះធម្មចក្រនៅវេលាដែលព្រះអង្គបានត្រាស់ដឹងថាតថាគតបានកើតដឹងហើយឡើងលឺហើយហើយបានត្រាស់ដឹងហើយនៅក្នុងធម៌ទាំងឡាយដែលមិនធ្លាប់បានស្ដាប់មកហើយក្នុងកាលមុនថានេះជាទុក្ខថានោះក៏ជាទុក្ខគឺជាតិជារៀបជាតិនិងមរណៈជាដើមនោះឯងបើដូច្នេះតើគួរនឹងឆ្លើយដូចម្ដេចបើត្រង់ចំណុចដែលលើកឡើងមកខាងដើមនឹងសូមប្រគល់ចាស់ព្រះអនុថែមេត្តាវិស័យជានីនៅក្នុងសេចក្តីនេះបើប៉ិតព្រះមហាថែដល់ចម្រើនសាធវោញាតញោមពុទ្ធបរិស័ទប្រុសស្រីទាំងឡាយប៉ិតណាស់តកតងទៅនឹងបឋមទេសនារបស់ព្រះអង្គដែលព្រះអង្គសម្ដែងអំពីជាតិជរាព្យាធិមរណៈដែលព្រះអង្គបានឃើញហើយប្រៀបធៀបជាមួយនឹងការដែលព្រះអង្គមិនទាន់បានត្រាស់ការឃើញជាតិជរាព្យាធិមរណៈនៅក្នុងភេទជាក្រហស្ថរបស់ព្រះបរមពុរិស័ទនោះបើយើងមកប្រៀបធៀបគ្នាយើងគិតថាជាការឃើញដូចគ្នាមែនក៏ប៉ុន្តែញាតិញោមពុទ្ធបរិស័ទក៏បីជ្រាបថាការដែលព្រះអង្គឃើញការនៅជាក្រហស្ថក្នុងការដែលព្រះអង្គនៅគ្រប់គ្រងនគរក្នុងការដែលព្រះអង្គនៅក្នុងបរិយនោះគឺពិតជាព្រះអង្គបានឃើញមនុស្សចាស់មនុស្សឈឺមនុស្សស្លាប់ពេលដែលព្រះអង្គទ្រង់ទៅតោតសួនហ្នឹងក៏បានឃើញពិតប្រាកដមែនក៏ប៉ុន្តែការឃើញទាំងនោះក្នុងពេលដែលព្រះអង្គមិនទាន់បានត្រាស់គឺគ្រាន់តែជាឃើញថ្នាក់សន្មត់តែប៉ុណ្ណោះតគឺមិនបានឃើញដោយបញ្ញាដោយជ្រាលជ្រៅទេប៉ុន្តែប្រៀបធៀបមកជាមួយនឹងការដែលព្រះអង្គបានត្រាស់ដឹងរួចហើយហើយព្រះអង្គបានប្រកាសសម្ដែងនៅក្នុងធម្មចក្រកប្បវត្តនសូត្រគឺព្រះអង្គសម្ដែងអំពីនិច្ចជាតិនិច្ចរានិច្ចជាតិនិច្ចមរណៈនិច្ចជាតុកនេះជាអនត្តាជាដើមនេះការថ្នាក់ឃើញការឃើញបែបនេះនឹងគឺជាការឃើញបែបថ្នាក់បរមត្តដោយបញ្ញាដ៏មោះមុតដោយប្រកាសច្បាស់លាស់ពិតប្រកាសមែនណាជាការឃើញថ្នាក់បរមត្តដោយព្រះវិចារណញ្ញាណដ៏ល្អិតដ៏សង្ឃឹមរបស់ព្រះអង្គមុនដំបូងគឺឃើញថាជាតិគឺសេចក្តីស្លាប់នៃបញ្ចខន្ធជារាគឺសេចក្តីប្រែប្រួលនៃបញ្ចខន្ធមរណៈគឺសេចក្តីបែកធ្លាយនៃបញ្ចខន្ធដែលជាសេចក្តីដឹងសេចក្តីឃើញនៅក្នុងផ្លូវនៃពោធិញ្ញាណដ៏ពិតប្រាកដមែនពាក្យដែលថាឃើញទុក្ខឃើញទុក្ខនេះគឺការឃើញដ៏ល្អិតឃើញដ៏សង្ឃឹមឃើញអំពីហេតុនៃសេចក្តីទុក្ខសពគ្រប់បែបយ៉ាងទាំងឡាយការដែលពីដើមឡើយគឺព្រះអង្គមិនធ្លាប់បានឃើញអំពីឋានិហេតុជាសេចក្តីទុកមិនបានឃើញនៅក្នុងផ្លូវបរមត្តដោយការដែលព្រះអង្គបានត្រាស់ដឹងនេះហើយទេគណៈអញ្ចឹងការដែលត្រាស់ដឹងហើយហើយព្រះអង្គសម្ដែងនេះគឺជាផ្លូវបរមត្តគឺជាការឃើញដ៏ល្អិតដ៏សង្ឃឹមនៅក្នុងផ្លូវពោធិញ្ញាណដោយពិចារណាញាណរបស់ព្រះអង្គគណៈសូមព្រះមហាថេរនិមន្តជ្រាបសាធុគណៈជ្រាបអញ្ចឹងបើយើងនិយាយទៅថាមួយឃើញដល់អត់បានយល់ច្បាស់គណៈមួយទៀតឃើញដោយការយល់ច្បាស់ដោយបញ្ញាញាណរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នឹងដែលនៅក្នុងសំណួរនិងចម្លើយនឹងចង់បញ្ជាក់ថា
ឃើញដោយធម្មតាมันបានយល់ច្បាស់មួយទៀតឃើញដោយព្រះបរមត្ថបានន័យថាឃើញដោយបញ្ញាញាណនៃការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់នៅក្នុងសំណួរទី103តើព្រះបរមពោធិសត្វយើងនឹងលោកយាងទៅសាងភ្នោះទៅដោយការលោបលាក់លួចរត់ទៅឬក៏បានទូលថ្វាយប្របីដាឲ្យបានដឹងដែរឬក៏ទៅដោយរបៀបណាសូមប្រគុណម្ចាស់ព្រះអនុថែមេត្តាលើកឡើងនៅចំណុចនេះមានជាអំណះអំណាងផងថាតើទៅដោយលួចរត់ទៅឬក៏ទៅដោយបានទូលប្របីដាដែរសូមនិមន្តវិស័យជនីណាបបិទ្ធព្រះមហាថាដោយចម្រើនត្រង់ចំណុចនេះរឿងដែលព្រះបរមពុរិស័តការដែលព្រះអង្គទ្រង់ចេញបួសណាមានសេចក្តីអំណះអំណាងហ្នឹង2ទី1គឺអំណះអំណាងតាមណាហៅថាអដ្ឋកថាចារឬក៏លោកអ្នកតតៃនៅអដ្ឋកថាលោកបានពោលថាព្រះអង្គរត់ចេញទៅនៅក្នុងវេលាអត្រាតគឺដោយគង់សេះកណ្ដកៈហើយមានលាឆានអាមាត្យនឹងឯងជាអ្នកហែហោមអមដំណើរទៅជាមួយនឹងព្រះអង្គដែរណានេះគឺតាមសេចក្តីរបស់អដ្ឋកថាចារដែលលោកបានពោលមកអញ្ចឹងថាព្រះអង្គលួចរត់ទៅគឺដោយសារតែព្រះអង្គខ្លាចមានគេខាត់គឺតែកាលណាឲ្យអ្នកដតីទៀតដឹងហ្នឹងគឺប្រកាសជាមានការខាត់ដំណើរព្រះអង្គធ្វើឲ្យព្រះអង្គអខានមិនបានចេញទៅបួសក៏ប៉ុន្តែចំណែកលោកអាចារ្យដែលជាអ្នករចនានៅបាលីគឺលោកបានពោលថាគឺបានលាមេដាបានលាប្របីដាដែរក៏ប៉ុន្តែពមេដាប្របីដារបស់ព្រះអង្គហ្នឹងគឺទ្រង់មិនព្រមទេណាទ្រង់មិនអនុញ្ញាតឲ្យព្រះបរមពោធិសត្វទ្រង់ចេញទៅបួសទេលុះដល់សម័យកាលជាខាងក្រោយមកព្រះមហាបុរសទ្រង់ឆ្វេងយល់ឃើញថាដោយសារតែព្រះអង្គនឹងឯងគឺមានវ័យនៅក្មេងពេកណានៅមានសក់ខ្មៅស្និតល្អឋិតនៅក្នុងបឋមវ័យបានជាព្រះមាតាព្រះបិតាហ្នឹងគឺព្រះអង្គទ្រង់មិនអនុញ្ញាតហើយរាល់ពេលវេលាដែលព្រះបរមពុរិស័ទព្រះអង្គទៅសុំការអនុញ្ញាតដើម្បីចេញសាងបព្វជិះនេះគឺព្រះមាតាព្រះបិតាហ្នឹងតែងតែកន្សោយកន្សែងសោយសោកការស្ដាយសំណោះអឡោះអឡៃមិនអនុញ្ញាតឲ្យបរមពុរិស័ទព្រះអង្គទ្រង់ចេញទៅបួសទេគឺមានទឹកបណេតហ្នឹងហូរជោកព្រះភ័ក្រណារាល់ពេលវេលាដែលព្រះអង្គទ្រង់សុំទៅបួសណាអញ្ចឹងទ្រង់មិនអនុញ្ញាតទ្រង់ហាមឃាត់មិនឲ្យព្រះបរមពុរិស័ទហ្នឹងចេញទៅបព្វជិះទេដូច្នេះហើយទើបធ្វើឲ្យព្រះបរមពុរិស័ទហ្នឹងព្រះអង្គកោសក់ហើយនឹងកោពុកមាត់ពុកចង្ការរបស់ព្រះអង្គហើយត្រទ្រង់នៅសម្ពុតកាសាយៈដែលជាគ្រឿងស្លៀកដណ្ដប់របស់បព្វជិះណាគឺដល់នៅភេទជាបព្វជិះចំពោះព្រះភ័ក្ររបស់ពមេដារបស់ប្របីដាហើយក៏បានលាចេញទៅតាំងនៅសេចក្តីព្យាយាមនៅក្នុងឧរុវេលាសេនានិគមតែម្ដងគណៈនេះគឺជាអំណះអំណាងរបស់អាចារ្យពីរណាគឺខាងអ្នកតែងនៅអត្ថកថាផងហើយនិងអ្នកដែលជាអ្នករចនានៅភាសាបាលីផងណាសូមព្រះមហាថេរព្រះអង្គនិមន្តជ្រាបណាសាធុអញ្ចឹងចំណុចនេះមានការយល់អំណះអំណាងហ្នឹងពីរផ្នែកហើយតាមភាពជាក់ស្ដែងបើយើងមើលទៅតាមគម្ពីរដីកាបើយើងយកមកសន្និដ្ឋានព្រោះនៅក្នុងកាលនោះយើងទៅដល់ព្រះមេត្តារបស់ព្រះអង្គលោកបានសោយព្រះវិលាល័យក្នុងពេលដែលព្រះអង្គបានប្រសូតបាន7ថ្ងៃអញ្ចឹងបានន័យថាព្រះបិតារបស់ព្រះអង្គលោកមិនបានសบายចិត្តរីករាយក្នុងពេលដែលទាយកាលដែលព្រាមទាំងឡាយទាយព្រះអង្គក្នុងថ្ងៃទី5នោះថាព្រះអង្គនឹងចេញទៅបួសអញ្ចឹងប្រកាសណាបើសិនជាណាបើសិនជាព្រះអង្គចេញទៅសាងប្រភ្នោះនៅមុខព្រះភ័ក្រព្រះបិតាព្រះបិតាដឹងប្រកាសណាថាព្រះបិតាប្រកាសជាអត់ឲ្យទៅបួសណាបើតាមយើងសន្និដ្ឋានអ្វីដែលវាជាសច្ចៈភាពពិតប្រកបតាមដំណើរសាច់រឿងមកហើយបើសិនជាព្រះសម្មាសម្ពុទ្ធព្រះបរមពុរិស័ទយើងសុំប្របីដាថាខ្ញុំលាទៅបួសឬក៏ទូលបង្គំលាទៅបួសហើយបានពាក់ស្បង់ពាក់ជីពរអីចឹងហើយទៅប្រកបណាស់ថាប្របីដាប្រកបជាមិនបានឲ្យបុត្រនឹងទៅបួសទេព្រោះ
ខំធ្វើប្រាសាទប្រមាណប្រាសាទនោះឲ្យខំយកមនុស្សចាស់មនុស្សជារាមមនុស្សឈឺមនុស្សអីចេញទាំងអស់ដើម្បីក្រាក់សាបុត្ររបស់ខ្លួនឲ្យតាំងនៅក្នុងនគរដើម្បីសោយរាជ្យជាព្រះមហាក្សត្រហើយនៅបានជាស្ដេចចក្ររឿងអីដែលត្រូវឲ្យបុត្រទៅលាំងលាំងហើយនៅក្នុងរឿងរ៉ាវនឹងទៀតបើយើងគិតវិភាគទៅពេលដែលព្រះមហាក្សត្រលោកដឹងថាបរិជ្ជបុត្រចេញសាងភ្នោះលោកប្រើគេឲ្យទៅរកគ្រប់កន្លែងមិនដឹងថាទៅដល់ណាទេហើយព្រះបរមពោធិសត្វយើងនឹងដោយសារតែខ្លាចព្រះពុទ្ធបិតាលោកស្វែងរកឃើញបានលោកទៅរហូតដល់នគរ3ហើយរំលងស្ទឹងមួយទៀតណាទៅតាមសាច់រឿងហ្នឹងអញ្ចឹងយើងមើលទៅតាមអ្វីដែលចំណុចតំណាងទី1ដែលយើងអាចដឹងថាចំណុចនេះវាស៊ីមេត្រីជាមួយនឹងរឿងពីអតីតមកនឹងរឿងដំណើរព្រះអង្គនៅក្នុងកាលខាងមុខទៀតអញ្ចឹងចំណុចនេះញាតិញោមអាចសិក្សាទៅតាមអ្វីដែលយើងយកមកវិភាគទៅតាមរឿងភាពជាក់ស្ដែងព្រោះពេលខ្លះពុទ្ធប្រវត្តិណាពុទ្ធប្រវត្តិហ្នឹងយកមកលេងជាសាច់រឿងហ្នឹងក្នុងសិភៅរឿងផ្សេងដែលយកមកលេងជាសាច់រឿងហ្នឹងរឿងផ្សេងណាដូចរឿងព្រះទេវទត្តហ្នឹងព្រះអង្គហ្នឹងទៅដដើមគ្នារឿងនាងពំពីអីអញ្ចឹងដោយសារការដដើមស្រីគ្នាមិនឈ្នះមិនម៉េចហ្នឹងរឿងហ្នឹងវាមើលទៅវាខុសស្រឡះអំពីកំពីដីកាពុទ្ធប្រវត្តិដែលពុទ្ធជាអង្គម្ចាស់ព្រះអង្គលោកមិនបានទៅដដើមនាងពំពីអីទេហើយទេវទត្តនោះសោតក៏មិនមែនអ្នកដតីទេទេវទត្តជាបងប្រុសរបស់ពំពីទៅវិញហើយទៅដដើមស្រីគ្នារឿងយ៉ាងម៉េចហ្នឹងវាយើងមើលវិភាគទៅបញ្ហាហ្នឹងបានយើងដឹងថាដំណើរសាច់រឿងហ្នឹងវាមានចំណុចខ្លះរៀងភ្លាវយើងមិនអាចទទួលយកបានណាចំណុចខ្លះយើងមើលទៅតាមរឿងរ៉ាវបើយើងសិក្សាទៅលើពុទ្ធប្រវត្តិផងសិក្សាទៅលើរឿងរ៉ាវនៅក្នុងគម្ពីរដីកាផ្សេងផ្សេងដែលព្រះពុទ្ធលោកសម្ដែងដូចជាក្នុងធម្មបទក្តីដែលព្រះពុទ្ធគោសាចារ្យលោកបានចងក្រងណាបានសម្ដែងហើយរឿងរ៉ាវដែលលោកជាព្រះអរហន្តមកព្រះអង្គលោកបានដឹងរឿងរ៉ាវនឹងច្រើនអញ្ចឹងហើយចំណុចខ្លះយើងយកមកវិភាគទៅលើបញ្ហានេះនៅក្នុងសេចក្តីនេះបន្តទៅលើសំណួរទី104ក្នុងរឿងរ៉ាវដែលព្រះអង្គបានបព្វជិះចេញទៅសាងបព្វជិះឬថាមានសម្ពុតកោសាយភ័ស្សតើនៅក្នុងការនោះណាអ្នកយកសម្ពុតកោសាយភ័ស្សនឹងមកហើយបានមកពីណាវិញដែរហើយសម្ពុតកោសាយភ័ស្សដែលព្រះបរមពោធិសត្វព្រះអង្គបានចេញសាងបព្វជិះហើយរឿងនោះគួរនឹងសន្និដ្ឋានដោយម្ដេចខ្លះសូមព្រះអនុថាវេតាវិស័យជលាបើពិតព្រះមហាថាដល់ចម្រើនត្រង់ចំណុចដែលព្រះបរមពោធិសត្វព្រះអង្គទ្រង់សាងប្រភ្នោះនោះហើយអ្នកដែលយកនៅសម្ពុតកោសាយភ័ស្សណាគឺគ្រឿងស្លៀកដណ្ដប់របស់អ្នកបួសណាអ្នកដែលយកមកថ្វាយព្រះអង្គហ្នឹងគឺខតិកាមហាព្រំជាអ្នកនាំមកថ្វាយតែនៅក្នុងសេចក្តីសន្និដ្ឋានព្រោះកាលដែលព្រះអង្គទ្រង់បានទទួលក្តីព្រះអង្គទ្រង់កាត់ប្រកាសាក្តីមិនមានមនុស្សណាម្នាក់ជាសាក្សីនៅក្នុងទីនោះផ្ទាល់ទេតែជាសេចក្តីសន្និដ្ឋានរបស់លោកអ្នកតតែងនៅកម្ពីលោកបានលើកឡើងថានេះគឺគួរតែបានមកអំពីសំណាក់នៃបព្វជិតនៃអ្នកបួសដែលបាននៅសមាបត្តិព្រោះសមាបត្តិដែលបាននេះគឺជាហេតុនៃការបានកើតទៅជាព្រំដែលបានមកកំណើតទៅជាខតិកាមហាព្រំនឹងឯងណាអញ្ចឹងគឺលោកសន្និដ្ឋានថាការបាននៅសម្ពុតកោសាយភ័ស្សនេះគឺបានមកអំពីបព្វជិតដែលបាននៅសមាបត្តិដែលជាហេតុនាំឲ្យកើតទៅជាព្រំនឹងគឺជាអ្នកបានអ្នកសមាអ្នកដែលបាននៅសមាបត្តិនោះជាអ្នកយកមកថ្វាយគណៈសូមព្រះមហាថាព្រះអង្គនិមន្តជ្រាបគណៈសាធុសាធុអញ្ចឹងបានន័យថាតាល់តែពីសំណាក់បព្វជិតអ្នកដែលបានសមាបត្តិព្រោះកាលនោះបើយើងគិតពីសម្ពុតកោសាយភ័ស្សបើសិនជាមិនមែនជាបព្វជិតមិនមែនជាអ្នកមានសមាបត្តិអីយើងអត់មានណាដែលត្រូវយកមកថ្វាយមិនអញ្ចឹងណាគណៈហ្នឹងអញ្ចឹងតាល់តែបព្វជិតនឹងឯងលោកអ្នកបួសហើយលោកអ្នកមានសមាបត្តិទៀតហើយនៅក្នុងសេចក្តីនោះគឺញាតិញោមធ្លាប់បានដឹងបានឮដំណើរតំណងសាច់រឿងហើយព្រោះសមាបត្តិហ្នឹងជាហេតុនៃការនាំឲ្យទៅកើតនៅឯឋានព្រំដែលធម្មតាទេពួកដែលសមាបត្តិហ្នឹងទៅកើតនៅឋានព្រំហ្នឹងច្រើនដោយកាលតាបោះម្នាក់ពីរនាក់ដែលលោកបាន
ពិចារណាពេលដែលលោកបានត្រាស់ដឹងនោះថាត្រូវតែប្រុសអ្នកណានោះគ្រូរបស់លោកនោះប៉ុន្តែស្លាប់ទៅអត់បានជួបស្ដាប់ធម៌អីទេបានតែព្រមលោកដែលស្ដាប់តែលោកបានសមាបត្តិទាំងដែរឃើញទេអញ្ចឹងបានន័យថានៅក្នុងការនោះគឺតលតអ្នកបុសហើយលោកបានសមាបត្តិដែលតាំងនៅក្នុងឋានព្រមឯនោះអញ្ចឹងនៅក្នុងសំណួរបន្តគឺសំណួរទី105ពេលដែលព្រះបរមពុទ្ធិស័តយើងព្រះអង្គទ្រង់បានយាងទៅសាងបព្វជិះហើយពេលដែលលោកបានសាងបព្វជិះហើយតើចូលទៅសិក្សានៅក្នុងសំណាក់អ្នកណាបើនិយាយថាមានអ្នកណាទៅដែលជាគ្រូហើយអ្នកដែលជាគ្រូនោះបានបរៀនបានផ្ដល់នូវចំណេះដឹងអ្វីខ្លះដែលសំគួរទៅដល់ហេតុដែលព្រះអង្គបានត្រាស់ដឹងហើយហេតុអ្វីបានព្រះអង្គតើពេលត្រាស់ដឹងព្រះអង្គថាត្រាស់ដឹងដោយព្រះអង្គឯងទៅវិញនឹងសូមព្រះអនុថែមេត្តាវិសេចនីសេចក្តីនេះតាមការគួរផន្តេបបិទ្ធព្រះមហាថែដោយចម្រើនត្រង់ចំណុចនេះកន្លងមកទាំងព្រះមហាថែក្តីខ្ញុំកណាក្តីនឹងគឺតែងតែបានទទួលសំណួរពីពុទ្ធបរិស័ទមួយចំនួនរឿងថាព្រះអង្គត្រាស់ដឹងដោយព្រះអង្គឯងណានឹងបទថាសម្មាសម្ពោធោព្រះអង្គទ្រង់ត្រាស់ដឹងដោយព្រះអង្គឯងឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគឺចម្លើយគឺវត្ថុនៅត្រង់កន្លែងនឹងឯងក្នុងការដែលព្រះបរមពុទ្ធិស័តព្រះអង្គទ្រង់បព្វជិះហើយគឺព្រះអង្គបានចូលទៅសិក្សានៅក្នុងសំណាក់របស់អាចារ្យពីរឬក៏យើងហៅថាតបោះពីរនាក់ដែលតបោះពីរនឹងឯងគឺជាអ្នកដ៏ល្បីល្បាញជាអ្នកមានចំណេះវិជ្ជាខ្លាំងជាងគេបង្អស់នៅក្នុងសម័យកាលនោះគឺទី1អាឡារៈតបោះកាឡាមកោតណាមួយទៀតគឺឧតកាសតបោះដែលជារាមបុត្ររៀនសូត្រនៅក្នុងសំណាក់នៃតបោះនោះឯងគឺបានចេះដឹងនៅរូបឈាន4និងអរូបឈាន4ដែលគេហៅថាសមាបត្តិ8ណាគណៈអញ្ចឹងចេះចាំនៅរូបឈាន4និងអរូបឈាន4តែចំណែករូបឈាន4និងអរូបឈាន4ដែលព្រះអង្គបានរៀនសូត្រចេះចាំបានអំពីតបោះទាំងពីរអ្នកនោះគ្រាន់តែត្រឹមតែជាលោកយៈតែប៉ុណ្ណោះគណៈត្រឹមតែជាលោកយៈមានន័យថាជាឈានដែលមិនបាននាំព្រះអង្គឲ្យបានរួចផុតចាកទុក្ខគណៈទីបំផុតនៃឈាននឹងបានត្រឹមតែព្រហ្មលោកទេមិនបានដល់នៅព្រះនិព្វានអញ្ចឹងដរាបណាមិនទាន់ដល់ព្រះនិព្វានឈ្មោះថារួចផុតចាកទុក្ខតែម្ដងសង្សារគឺប្រកាសជាមិនមានទេព្រះអង្គត្រាស់ដឹងនៅដល់ថ្មីពីរូបបានព្រះអង្គទេគឺអរិយសច្ចៈធម៌ទាំង4ទុក្ខសច្ចៈសយសច្ចៈនិរោធសច្ចៈនិងមគ្គសច្ចៈដែលជាផ្លូវនៃលោកតរៈធម៌ហេតុនោះបានជាក្នុងន័យនេះថាព្រះអង្គគឺជាបុគ្គលអ្នកត្រាស់ដឹងឯងឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយគឺត្រាស់ដឹងដោយកម្លាំងកាយចម្រើនឈានដោយប្រាជ្ញាដ៏មោះមុតរបស់ព្រះអង្គនឹងឯងណាសូមព្រះមហាថែព្រះអង្គនិមន្តជ្រាបសាធុសាធុខ្ញុំកណាបានស្ដាប់ព្រះអនុថែបានបញ្ជាក់មកបន្ថែមគឺសេចក្តីនេះសំគួរទៅតាមអ្វីដែលព្រះសម្មាសម្ពុទ្ធនឹងឯងជាអង្គម្ចាស់ព្រះអង្គត្រង់ត្រាស់សម្ដែងគឺនៅក្នុងបញ្ហាដែលក្នុងសំណួរទី6ដែលព្រះអនុថែបានលើកឡើងបាញ់មិញនេះគឺពេលដែលព្រះអង្គបានត្រាស់ដឹងបានន័យថាការត្រាស់ដឹងឯងដោយប្រពៃចំពោះព្រះអង្គដែលមិនមានគ្រូអាចារ្យណាបដៅព្រះអង្គទេព្រោះការស្វែងរកនៅមុខកធរដល់ខ្លួនព្រះអង្គឯងប៉ុន្តែរឿងទៅរៀននៅក្នុងសំណាក់គ្រូហ្នឹងគឺគ្រូហ្នឹងក៏មិនបានផ្ដល់នៅពុទ្ធិគឺចំណេះដឹងដែររឿងវិជាផ្សេងផ្សេងគឺលោកបានទទួលហ្នឹងហើយទទួលបានតែវិជានៃមុខកធរនៃការត្រាស់ដឹងគឺអត់មានបានទទួលពីលោកគ្រូអាចារ្យហ្នឹងទេហើយក៏មិនមែនលោកបានគេថាមិនទទួលលោកមិនមែនភ្លេចគុណដល់គ្រូដែរចា៎ហ្នឹងហើយទៅមុខទីទៀត
ពេលដែលលោកត្រាស់ដឹងហើយគឺយើងដឹងហើយថាតើលោកនឹកឃើញគ្រូណាមុនហ្នឹងហើយអញ្ចឹងនៅក្នុងសេចក្តីនេះញាតិញោមក៏អាចគិតថាចុះបើលោកគ្រូទៅរៀននៅសំណាក់ហ្នឹងមានលោកគ្រូហ្នឹងហើយឧត្តកៈតបអឡារៈតបអីមកកោកដែរមិនក៏ថាត្រាស់ដឹងតែមួយអង្គឯងគ្មានគ្រូអាចារ្យណាមកបដៅព្រះអង្គទៅវិញអញ្ចឹងហេតុផលហ្នឹងគឺមានសេចក្តីដោយព្រះអនុថាបានវិសេចជនីអំបែងមិននេះនៅក្នុងសំណួរបន្តគឺសំណួរទី106ដែលព្រះអង្គទ្រង់សាងប្រភ្នោះហើយលោកត្រូវទៅធ្វើតុក្រកិរិយាគណាតើពាក្យថាតុក្រកិរិយាហ្នឹងមានន័យដូចម្ដេចហើយហេតុអ្វីបានព្រះពុទ្ធអង្គក្នុងការនោះលោកយាងទៅធ្វើតុក្រកិរិយាឬក៏មកពីព្រះអង្គលោកយល់ខុសឬក៏យល់យ៉ាងម៉េចបានព្រះអង្គទៅធ្វើតុក្រកិរិយាដោយបង្អត់អាហារបង្អត់បាយបង្អត់អីរហូតស្គមរីងរៃខ្លួនប្រាណរបស់ព្រះអង្គអស់សំនិមន្តវិសេចជនីសេចក្តីនេះតាមកាលគួរណាសូមអរគុណសូមសម្រាប់ពរដល់ញោមញាតិជាពុទ្ធបរិស័ទត្រង់ចំណុចនេះពាក្យថាតុក្រកិរិយាប្រែថាអំពើដែលបុគ្គលធ្វើដោយលំបាកឬក៏ដោយកម្រមានន័យថាមិនងាយអ្នកណាធ្វើបានណាប៉ុន្តែបើយើងនិយាយសេចក្តីដោយខ្លីមកគឺមានន័យថាអត្តកិលមដ្ឋានុយោគគឺការប្រកបធ្វើខ្លួនឲ្យដល់នៅសេចក្តីលំបាកគឺការព្យាយាមធ្វើខ្លួនឲ្យរស់នៅមិនប្រកបដោយសេចក្តីសុខទេគឺលំបាកដោយការអត់អាហារផ្សេងផ្សេងដែលមិនមែនជាផ្លូវឲ្យសម្រេចបាននៅមគ្គនិងផលនោះទេណាគឺសេចក្តីនេះគឺមានច្បាស់នៅក្នុងពុទ្ធប្រវត្តិស្រាប់ហើយបានជាព្រះអង្គធ្វើតុក្រកិរិយានេះដោយហេតុដែលទ្រង់ឆ្វេងយល់ថាតុក្រកិរិយានេះគឺជាផ្លូវមួយនៃការត្រាស់ដឹងរបស់ព្រះអង្គនឹងបានខ្លះមួយទៀតព្រោះនៅក្នុងសម័យកាលនោះពួកអ្នកដែលប្រព្រឹត្តធម៌ពួកអ្នកដែលស្វែងរកនៅការប្រព្រឹត្តប្រតិបត្តិផ្សេងផ្សេងហ្នឹងតែងតែមានការធ្វើខ្លួនហ្នឹងឲ្យទុកឲ្យលំបាកណាតួយ៉ាងដោយខាងសាសនាអាចារ្យអីចឹងពេលរដូវរងាចូលទៅត្រាំទឹកពេលដែលរដូវក្តៅដេកសំដិលថ្ងៃនៅលើកំណោខ្សាច់អីចឹងទៅអញ្ចឹងចំពោះអ្នកដែលប្រព្រឹត្តប្រតិបត្តិធ្វើជាគ្រូគេហ្នឹងគឺក្នុងសម័យកាលនោះតែងតែធ្វើខ្លួនឲ្យដល់នៅសេចក្តីលំបាកណាដោយប្រការផ្សេងផ្សេងម្យ៉ាងវិញទៀតក្នុងកាលដែលព្រះអង្គធ្វើតុក្រកិរិយានេះក៏ជាចំណុចមួយជាបទពិសោធន៍ណាធ្វើឲ្យព្រះអង្គត្រូវធ្វើការសាកល្បងប្រព្រឹត្តលើមើលណាហើយមិនត្រឹមតែប៉ុណ្ណោះហ្នឹងគឺព្រះអង្គធ្វើឲ្យលើសពីគេពីឯងទៀតអាចារ្យដតីគ្រូដតីផ្សេងផ្សេងទៀតនៅក្នុងលទ្ធិផ្សេងផ្សេងធ្វើលំមលំមតែព្រះបរមពោធិសត្វគឺព្រះអង្គនឹងធ្វើលើសពីគេលើសពីឯងទៅទៀតនោះណាមិនមែនគឺទ្រង់យល់ខុសទេប៉ុន្តែព្រះអង្គទ្រង់យល់ឃើញថានេះគឺជាផ្លូវសាករបស់មួយរបស់ព្រះអង្គកណាសូមព្រះមហាថេរនិមន្តជ្រាបកណាសាធុរៀងផ្ដាសាយហ្នឹងហើយនៅក្នុងសេចក្តីនេះចង់បញ្ជាក់ថាព្រះអង្គមិនមែនយល់ខុសទេណាញ៉ាព្រះអង្គមិនបានយល់ខុសទេប៉ុន្តែបើយើងគិតពីមនុស្សយើងជាបឋមជនណាយើងគិតពីយើងមនុស្សយើងបឋមជនវិញយើងក៏និយាយដល់ព្រះអរិយៈមានប្រសមាសម្ពុទ្ធជាដើមយើងគិតពីយើងក្នុងនាមយើងបឋមជនវិញធម្មតាទេបើយើងគោលបំណងយើងចង់ខ្លាយជាគេហៅយើងថាចង់ខ្លាយជាភាពជាអ្នកដឹកនាំដ៏ជោគជ័យនៅក្នុងមុខជំនួញអីមួយដោយលោកជេកម៉ាអីចឹងចោះឧទាហរណ៍នឹងជាការឧទាហរណ៍ទេណាគាត់មិនមែនដើរទៅភ្លាមទៅដល់ទីម៉ាសេដ្ឋីអាលីបាបាទេលើផលិតផលរបស់គាត់ក្រុមហ៊ុនរបស់គាត់អាលីបាបាទេអញ្ចឹងបើស្ដាប់ប្រវត្តិរបស់គាត់វាពិបាកគ្រប់កលៈទេសៈសម្រួមបានคล้ายទៅជាជេកម៉ាជាមហាសេដ្ឋីទៅលើជំនួយរបស់ក្រុមហ៊ុនអាលីបាបាហ្នឹងហើយយើងមើលព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ព្រះអង្គសម្ដែងពីរឿងប្រវត្តិរបស់លោកកើតនៅជាព្រះបរមពុទ្ធិស័ក្តិលោកកើតជាអីខ្លះតម្រុំហ្នឹងបានត្រាស់ដឹងជាពុទ្ធមិនសំបារមីអីខ្លះហើយក្នុងបារមីនីមួយៗយើងមិនបាច់និយាយរាប់លានជាតិមុនទេយើងនិយាយពីក្នុងទស្សជាតិវិញ
ព្រះអង្គកើតជាសាសនាបណ្ឌិតឬក៏ព្រះអង្គកើតជាព្រះបរមពុទ្ធិស័ក្តិដូចជាព្រះសវណ្ណសាមកាលដែលព្រះអង្គសំបារមីកតញ្ញូអីយ៉ាងណាអញ្ចឹងបានន័យថាមិនមែនជារឿងស្រួលទេអញ្ចឹងការរៀនសូត្រការដែលបានទទួលបាននៅជោគជ័យមិនមែនយើងដើរទៅដល់ជោគជ័យទេតើតែយើងដឹងពីបទពិសោធន៍ថាខ្ញុំធ្លាប់ឆ្លងកាត់ហើយការដែលខ្ញុំនៅរៀនខ្ញុំបានរៀនទៅវាជួបប្រទះដោយចំណុចនេះមួយចំណុចនេះមួយហើយខ្ញុំចំណាយពេលនៅនឹងអស់ឡើងចង់2ឆ្នាំបើមានបានអីលីងធ្លាប់និយាយអត់មានបានអីលីងស្ដាយពេលវេលាអើយ2ឆ្នាំប៉ុន្តែវាមិនបានអីតែខ្ញុំបានបទពិសោធន៍កាលនោះបើសិនជាអត់មានលំបាកអញ្ចឹងក៏ខ្ញុំអត់មានទទួលភាពជោគជ័យមកដល់រាល់ថ្ងៃដែរយើងមើលដំណើររឿងរ៉ាវរបស់ពុទ្ធអង្គដូចគ្នាបើសិនព្រះអង្គមិនបានទៅធ្វើទុក្ករកិរិយាបែបនេះព្រះអង្គអត់ដឹងថាតើរសជាតិរបស់ជីវិតនៅក្នុងភេទជាបព្វជិតក្នុងកាលនោះដែលមិនទទួលទានអាហារហើយតាំងសេចក្តីជ្រះថ្លាខ្លួនឯងតែមួយព្រះអង្គឯងរួមជាមួយបញ្ញវគីទាំង5រូបនោះអត់ដឹងថាតើសេចក្តីទុក្ខលំបាកហ្នឹងយ៉ាងដូចម្តេចទេមែនព្រះអង្គមិនដឹងទេព្រះអង្គដឹងតែអ្វីដែលព្រះអង្គចង់សាកហ្នឹងគឺសាកពីជីវិតព្រោះមកសឹងនៅលើផ្ទាំងថ្មណាអើធ្លាប់នៅលើកតែនសាយនាកលាមហាព្រះបន្ទុំនៅព្រះបរមរាជវាំងមានគេអមឆ្វេងស្ដាំហើយជីវិតដែលមានស្អីស្អីមកចប់ចង់ដឹងថាជីវិតដែលអត់មានអីសោះនោះវាយ៉ាងម៉េចណាតើប្រព្រឹត្តទៅបានទេបើត្រឹម6ឆ្នាំ7ឆ្នាំ6ឆ្នាំនឹងទៅមិនបានចោះរឿងអីដើម្បីការត្រាស់ដឹងប្រោះចំពោះសត្វលោកទាំងឡាយមិនដឹងថាព្រះអង្គត្រូវហែលកាត់អីខ្លះនៅក្នុងព្រៃក្នុងវិលខ្សាច់នៅក្នុងមហាសមុទ្រអីច្រើនណារឿងរ៉ាវរបស់ព្រះអង្គនេះខ្ញុំណាស់អាភិបគ្រាន់តែបញ្ជាក់បន្ថែមជាឧទាហរណ៍ទេទៅលើចម្លើយរបស់ព្រះអនុថាបានលើកឡើងបាញ់មិញនេះឥឡូវមកចូលមកសំណួរទី7បន្តទៅទៀតខ្ញុំប្រកាសណាចង់លើកអំពីបញ្ហានឹងហើយយកមកវិភាគទៅលើសំណួរទី7នេះ107ការលើព្រះមហាបុរសលោកចេញសាងបព្វជិយនោះពេលដែលព្រះអង្គបានមុនការត្រាស់ដឹងរបស់ព្រះអង្គនោះតើព្រះអង្គមានបានស្ដាច់យាងទៅកាន់ដែនសកៈដែរឬទេព្រោះធម្មតាដែនសកៈជាដែនរបស់សុគណាតរបស់លោកហើយតែពេលដែលសាងបព្វជិយនោះតើព្រះអង្គមុនពេលត្រាស់ដឹងព្រះអង្គមានបានយាងទៅកាន់ដែនសកៈដែរឬទេហើយបើសិនជាទៅឬមិនទៅតើដឹងដោយអ្វីដែលជាទូអាងដែលយើងត្រូវលើកឡើងមកសម្ដែងនៅក្នុងសេចក្តីនេះសូមព្រះអនុថែមេត្តាវិសេសជានិច្ចតាមកាលគួរ